បាទសួស្តីបងប្អូនអរគ្នាអូខេហើយនឹងជួបគ្នាវីដេអូថ្មីមួយទៀតតោះអឺខ្ញុំចង់បង្ហាញពីវីដេអូមួយនិយាយអំពីការ remove iCloud ចេញពីលើទូរស័ព្ទរបស់យើងដល់យើងមិនបានអត់ដឹងលេខកូដព្រោះអឺតែការធ្វើបែបនេះគឺបានតែទូរស័ព្ទណាដែល Sidea ណា Sidea ចែក break ហើយបើសាមណាអត់ Sidea អត់ចែក break គឺមិនអាចធ្វើតាមទីនឹងបានទេចឹងសារទូរស័ព្ទហ្នឹងគឺមាន Sidea ស្រាប់អញ្ចឹងចាក់នឹងចេះប្រែកហើយហើយដោយសារតែ iCloud មួយនេះគឺជា iPhone ID មួយដែលខ្ញុំអត់បានដឹងលេខកូដរបស់វាទេអញ្ចឹងបើសិនចង់ sign out គឺទាមទារទាមទារលេខកូដគ្រប់ពេលអញ្ចឹងខ្ញុំមានវិធីសាស្ត្រមួយដើម្បីលុប iCloud មួយហ្នឹងដោយមិនបាច់ប្រើលេខកូដទេប៉ុន្តែចង់បញ្ជាក់បងប្អូនបន្តិចថានេះគឺគ្រាន់តែជាការលក្ខណៈថា hide iCloud មិនឲ្យមាននៅក្នុង iCloud ឡើយហ្នឹងឯងប៉ុន្តែ iCloud ហ្នឹងមិនមែនមានន័យថាគឺដាច់ 100% ទេគឺវានៅជាប់ដដែលគ្រាន់តែថាយើងលាក់វានៅកន្លែងហ្នឹងមិនឲ្យឃើញទេពេលដែលយើងហាយយើងដកចេញហើយគឺវាអត់មាននៅកន្លែងហ្នឹងទៀតទេប៉ុន្តែនៅក្នុង system របស់វាហ្នឹងគឺនៅជាប់ដដែលបើសិនជាឆែកតាម online ឆែកតាម iMe ឆែកតាម serial មើលនៅលើ online តាម iMe គឺវានៅជាប់ដដែលឡើងអញ្ចឹងយើងគ្រាន់តែវិធីហ្នឹងគឺយើងគ្រាន់តែលក្ខណៈថាយើង remove វានៅលើហ្នឹងមិនឲ្យឃើញនៅលើហ្នឹងលក្ខណៈថាយើងលាក់វាមិនឲ្យឃើញដើម្បីឧទោសថាបងប្អូនខ្លះគាត់ត្រូវការលក់អីចឹងអ្នកថាជាប់ iCloud គឺគេដកទេគេទិញក៏ដែរពេលខ្លះគេទិញណាស់តែក្នុងតម្លៃថោកអញ្ចឹងមានន័យថាយើងគ្រាន់តែលាក់វាទេប៉ុន្តែវានៅតែជាប់ដដែលអូខេតោះឥឡូវខ្ញុំចង់ប្រាប់ពីវិធីនឹងទៅហើយប៉ុន្តែតម្រូវឲ្យមានកម្មវិធីមួយដែលកម្មវិធី File Filza អូខេតោះយើងចូលក្នុង site ទៀតទាំងអស់គ្នាហើយបន្តមកយើងសួររកពាក្យយក file មួយដែល file យ៉ានេះបងប្អូនកម្មវិធីមួយនេះ Visa File Manager ហ្នឹងគឺត្រូវឲ្យ download កម្មវិធីហ្នឹងមួយសិនដើម្បីយើងទៅ remove iCloud នៅក្នុង system របស់វាដែលយើងលាក់ iCloud ហ្នឹងគឺត្រូវប្រើកម្មវិធីមួយហ្នឹងកាលពីមុនយើងប្រើ soft side ផ្សេងៗអញ្ចឹងណាយឺតគឺរបៀប remove វាមានច្រើនប៉ុន្តែខ្ញុំប្រើកម្មវិធីមួយហ្នឹងគឺងាយស្រួលវាមានអីសាំញ៉ាំត្រូវ add source អីញ៉ាយទៀតទេយើងគ្រាន់តែឡើងហើយយើងមើលតាមការណែនាំរបស់ខ្ញុំទៅឥឡូវយើងរងចាំវាធ្វើការដំឡើងចប់ 100% សិនមិនយើងអាចចូលប្រើកម្មវិធីហ្នឹងបានโอเคតោះឥឡូវយើងដោនបានហើយអញ្ចឹងកម្មវិធីមួយហ្នឹងនេះអូខេចាឥឡូវយើងចូលមើលទាំងអស់គ្នាកន្លែង iCloud របស់ខ្ញុំក៏នៅជាប់ដដែលទេនេះ iCloud នេះស្មើអីនេះមិនអៀង mobile អីហ្នឹងអូខេតោះឥឡូវយើងចូលទៅមើលតោះចូលនៅកម្មវិធីហ្នឹងមួយមកហើយយើងអនេះដបងឡាយបើសិនជាចូលដូចខ្ញុំមិនហ្នឹងយើងថយក្រោយអស់អញ្ចឹងយើងចូលនេះពាក្យថាខាងក្រោមគេនេះ VAR នេះ VR ហ្នឹងហ្នឹងចូលកម្មវិធីមួយហ្នឹងបន្ទាប់មកយើងចុះ Autograph ជាពាក្យថា Mobile ពាក្យថា Mobile នេះនេះអូខេបន្ទាប់ពីយកពាក្យ Mobile យើងយកពាក្យថា Library បន្ទាប់ពីយក Library ហើយយើងយកពាក្យឥឡូវគេនេះ Accounts ហ្នឹងហើយអូខេអញ្ចឹងយើងមកដល់កន្លែងមួយហ្នឹងបងប្អូនទាំងអស់បងប្អូនទាំងគ្នាត្រូវតម្រូវឲ្យលុបនេះ account ចំនួន3ទាំងចោល
ឥឡូវយើងធ្វើការលុបវាចោលទៅអូខេនិយាយទៅយើងចូលតែប៉ុណ្្នឹងយើងអាច remove ចោលល្អហើយបន្តយើងចូលទៅមើល setting របស់យើងទៀតយើងមកពី iCloud ឃើញទេមានន័យថាយើង remove បាត់ហើយអញ្ចឹងកន្លែងហ្នឹងយើងគ្រាន់តែដូចខ្ញុំបញ្ជាក់តាំងពីដើមអញ្ចឹងគឺយើងគ្រាន់តែលាក់កន្លែងហ្នឹងមិនឲ្យមាន iCloud មិនឲ្យមាន iCloud របស់គេនៅកន្លែងហ្នឹងជាប់ប៉ុន្តែម៉ាស៊ីន system របស់វាគឺនៅតែជាប់ដដែលហ្នឹងគ្រាន់តែថាយើងលាក់នៅលើអេក្រង់បិទបាំងមិនឲ្យវាមាននៅកន្លែងហ្នឹងតែសូមបញ្ជាក់ថាហើយមិនមានទៀតអូខេបាទហើយអូកន្លែងហ្នឹងទោះបីបងប្អូនចាក់ដាក់ account email មួយផ្សេងទៀតចូលក៏វានៅជាប់ចុងនិយាយថាក៏វានៅតែមានដែរប៉ុន្តែ iCloud នេះជាលក្ខណៈខ្លាំងខ្លាយទេដោយសារថាព្រោះ iCloud ដើមរបស់វាគឺនៅជាប់ក្នុងស្ដាប់តាំងពីដើមហើយអញ្ចឹងបើយើងចាក់ iCloud មកតង់ទៀតគឺវានៅតែជាប់ដដែលប៉ុន្តែវាអត់មានជាប់នៅក្នុង system របស់វាទេទោះបីយើងដោះចេញក៏វាបាត់ចង់ប៉ុន្តែបើសិនជាបងប្អូនធ្វើការរាយ program ឬក៏មានបញ្ហាអីផ្សេងគឺវានឹងជាប់ទៅលើ iCloud ដើមមួយដែលយើងអត់បានដឹងលេខកូដនិយាយរួមទៅគឺម៉ាស៊ីនហ្នឹងជាប់នៅតែជាប់ចឹងប៉ុន្តែយើងគ្រាន់តែថាជាលក្ខណៈថាយើងលាក់វាមិនឲ្យគេមើលឃើញប៉ុន្តែយើងនៅតែអាចចាក់វាបានកន្លែងនេះណាទោះបីយើងចាក់ហើយក៏នៅតែជាប់ដដែលហ្នឹងគាត់ថាយើងចាក់លក្ខណៈស្ពិនភ្នែកកន្លែងហ្នឹងទេប៉ុន្តែកម្មវិធីហ្នឹងយើងធ្វើបានតែលក្ខណៈយើងប្រសាទថាដែលយើងសាយឌីអេណាសាយឌីអេឬជាប្រែគេយើងអាចធ្វើអញ្ចឹងបានចំពោះទូរស័ព្ទដែរមិនអាចសាយឌីអេបានគឺយើងអាចធ្វើបានទេអូខេតោះវីដេអូនេះខ្ញុំមានប៉ុណ្ណឹងអរគុណអូខេជួយ share ផងណាអរគុណសម្រាប់ការទស្សនាបាយបាយជួបគ្នាវីដេអូក្រោយទៀត